នារីស្រីស្អាតម្នាក់គាត់បានដើរបតនទៅធ្វើការខ្លាំងមែនទែនស្រាប់តែគាត់ដើរនឹងគឺឃើញបរិសម្នាក់គាត់អង្គុយសុំទាននឹងហើយបានស្រែកទៅសុំនាងថាសុំលុយអីចឹងទៅពេលនឹងនាងបានស្រែកថាឲ្យទៅដល់បរិសសុំទាននឹងវិញថាខ្ញុំបតនទៅធ្វើការហេតុអីនឹងក៏មកសុំលុយខ្ញុំអញ្ចឹងគាត់នឹងក៏បានដើរទៅផុតទៅពេលនឹងដែរក៏មានស្រីស្អាត2នាក់ទៀតគឺគាត់បានដើរមកដល់ហើយបរិសសុំទាននោះគាត់ក៏បានសុំលុយទៅដល់នារី2នាក់នឹងទៀតថាខ្ញុំសុំលុយខ្ញុំឃ្លានខ្លាំងណាស់ឆៃពួកគាត់ទាំង2នាក់ពេលដែលគាត់ឃើញបរិសសុំទាននឹងឲ្យពួកគាត់ក៏បាននិយាយគ្នាឲ្យក៏បានឲ្យមិត្តភ័ក្តិរបស់គាត់នឹងទៅយករបស់ដើម្បីយកមកឲ្យគាត់ហើយពេលនឹងដែរមិត្តភ័ក្តិរបស់គាត់នឹងក៏បានដើរតម្រង់ទៅឡានហើយក៏បានទៅដល់ចាយកអីវ៉ាន់ពីក្នុងគូតឡាននឹងដើម្បីយកទៅឲ្យបរិសម្នាក់នឹងចាហើយក្នុងនឹងគឺជាទឹកបងប្អូនចាគាត់យកទឹកនឹងមកដល់គឺគាត់បានអង្គុយប្រាប់ទៅបរិសសុំទាននឹងវិញថាក្នុងនេះគឺមានទឹកច្រើនណាស់ហើយគាត់ក៏បានសរសេរប៉ាយនៅខាងមុខនឹងដើម្បីឲ្យបរិសសុំទាននឹងគឺគាត់អង្គុយទៅនឹងកំបាក់សុំគេហើយគាត់ក៏បានទៅសេរួចអីរួចចឹងឯបរិសសុំទាននឹងគឺគាត់ងឿងឆ្ងល់ខ្លាំងមែនតើចេះហេតុអីបានជាយកទឹកនឹងមកឲ្យគាត់អញ្ចឹងហើយពេលហ្នឹងបរិសសុំទាននឹងក៏បានគិតថាតើគាត់ឲ្យទឹកមកខ្ញុំធ្វើអីខ្ញុំសុំលុយសោះពេលហ្នឹងនាងក៏បានរាយរាប់ប្រាប់ទៅដល់បរិសសុំទាននឹងវិញថាពេលដែលគេមកគេនឹងទិញទឹកនឹងពីប្អូនពេលដែលទិញហើយប្អូននឹងបានលុយនឹងហើយគាត់ក៏ឆ្ងល់ខ្លាំងមែនទែនគាត់ក៏អង្គុយធម្មតាទៅតែពេលហ្នឹងដែរគឺមានក្មេងស្រីម្នាក់នឹងអ្នកម៉ាក់ក៏បានដើរមកដល់ពេលហ្នឹងក្មេងស្រីក៏បានទាទិញទឹកនឹងយកទៅញ៉ាំទិញទឹកនឹងហើយគឺបដូរជាលុយគេក៏បានឲ្យលុយមកគាត់ក៏គិតថាជាអូតាមពិតទៅគាត់ឲ្យទឹកនឹងមកខ្ញុំកុំពិបាកឲ្យខ្ញុំនឹងអង្គុយសុំទានគេអន្តាឥឡូវហ្នឹងគឺមានលោកពូសន្តិសុខម្នាក់ទៀតមកទិញទឹកគាត់ទៅហើយចាឲ្យមានអ្នកមកទិញជាហោហែបន្តមកគឺបានលុយច្រើនខ្លាំងមែនទែនឥឡូវចិត្តអស់ហើយទឹករបស់គាត់ដែលគាត់កំពុងតែដាក់លក់នឹងឥឡូវអស់បាត់ហើយលុយរបស់គាត់នឹងក៏បានច្រើនខ្លាំងមែនទែនហើយគាត់ក៏បានស្ដារទៅបាត់ក៏លេខមកមើលនារីម្នាក់ដែលគាត់បានជួយទៅដល់បរិសម្នាក់នឹងវិញឥឡូវគឺគាត់មានរឿងពិបាកមួយនៅក្នុងកន្លែងការងាររបស់គាត់ធ្វើឲ្យគាត់នឹងស្ទះលុយមិនអាចធ្វើអីចាញ់ទេហើយគាត់នឹងក៏បាននិយាយថាឲ្យយកឡានមួយនេះដើម្បីទៅប្រចាំដើម្បីយកលុយមកបើមិនអញ្ចឹងទេក្រុមហ៊ុននៅកន្លែងគាត់នឹងត្រូវដួលរលំហើយតែមិនយូរប្រហែលទេគឺម្ចាស់បំណុលក៏បានដើរមកដល់ហើយក៏បានមកទារលុយពីនារីដ៏ស្រស់ស្អាតនឹងហើយក៏បានចង្អុលមកថាប្រង់មករឹបអស់អីវ៉ៃវ៉ាន់នៅទីនឹងទាំងអស់ហើយនាងក៏បាននិយាយចរចាទៅវិញថាខ្ញុំនឹងសងលុយនឹងហើយពេលនឹងដែរចាម្នាក់ប្រុសនឹងកាចខ្លាំងមែនទែនស្ដីថាឲ្យតែអង្កលទៅត្រូវសងលុយខ្ញុំឥឡូវកូនចៅទាំងអស់គ្នាអីវ៉ាន់អីមាននៅក្នុងនោះគឺប្រមូលយកទាំងអស់តែពេលនឹងដែរគឺបានបរោះដល់សង្ហាដែលអង្គុយសុំទានមិញលេចពាក្យមកឡើងសង្ហាគឺបានដើរចូលមកដល់ហើយប្រកែកថាអីវ៉ាន់នៅក្នុងទីនេះគឺអត់ឲ្យប៉ះពាល់របស់នេះបានសាឡាយពេលនឹងចាម្ចាស់ដែលចម្ពាក់លុយគេហ្នឹងគឺគាត់បានងើបមកគឺស្រែកថាឲ្យតែក្មេងប្រុសនឹងខ្លាំងមែនទែនពេលហ្នឹងដែរបរោះដល់សង្ហាជាក្មេងប្រុសនោះក៏បានដកកាត់មកស្លឹកឲ្យទៅបរោះម្នាក់ហ្នឹងហើយគាត់ក៏បានប្រាប់ថាយកទៅកោសទៅលុយនៅក្នុងនឹងច្រើនខ្លាំងមែនទែនហើយបកគោសាឡានហ្នឹងឲ្យមកខ្ញុំវិញចាហើយពេលហ្នឹងដែរនារីម្នាក់ហ្នឹងក៏គាត់អត់ស្គាល់ដែរដោយសារតែក្មេងប្រុសម្នាក់នេះគឺគាត់ធ្វើខ្លួនឡើងសង្ហាគឺមើលមិនស្គាល់ទេពេលហ្នឹងគឺគាត់បាននិយាយប្រាប់ទៅចានារីដ៏ស្រស់ស្អាតនេះវិញថាកុំបានតែបងស្រីឲ្យទឹកខ្ញុំទេខំអីក៏ខ្ញុំមកមិនមានជីវិតនឹងមិនមានលុយដូចដល់ថ្ងៃនេះដែរពេលហ្នឹងចានារីដ៏ស្រស់ស្អាតហ្នឹងគាត់ក៏បានអរគុណទៅដល់ក្មេងប្រុសហ្នឹងហើយគាត់ក៏បានថាអូប្លែកខ្លាំងមែនទែនបងអូនឥឡូវអីក៏ស្អាតខ្លាំងយ៉ាងនេះហើយពេលហ្នឹងគាត់ក៏បាននិយាយតទៅបងស្រីវិញថាកុំឲ្យបានតែបងស្រីជួយទេខំអីខ្ញុំក៏មិនបានមានរូបរាងសង្ហាដល់ថ្នាក់នេះដែរតង្វើល្អរបស់ពួកគាត់ស្ទប់ស្នងទៅគ្នាទៅវិញទៅមកហើយប្អូនប្រុសហ្នឹងក៏បានឲ្យកាតទៅបងស្រីមួយសន្លឹកហើយក្នុងកាតនោះគឺមានលុយច្រើនខ្លាំងមែនទែនដើម្បីឲ្យបងស្រីធ្វើការនឹងក្រុមហ៊ុនកុំឲ្យក្រុមហ៊ុនរបស់បងស្រីដួលរលំព្រោះលុយនៅក្នុងហ្នឹងច្រើនខ្លាំងមែនទែនណាហើយពេលហ្នឹងដែរបងស្រីក៏បានអរគុណទៅដល់ប្អូនប្រុសដោយសារតែប្អូនប្រុសចេះដឹងគុណរឿងដែរគាត់បានធ្វើអំពើល្អដាក់ប្អូនប្រុសឥឡូវនឹងអំពើល្អក៏បានហុចផលមកឲ្យគាត់វិញហើយគាត់សប្បាយចិត្តខ្លាំងមែនទែនពេលហ្នឹងពួកគាត់ទាំងពីរនាក់ក៏បានសុំចាប់ដៃគ្នាដើម្បីទុកជាការរាប់អានជាមួយនឹងគ្នាបន្តទៅថ្ងៃខាងមុខចានេះហើយជាអំពើល្អដែលយើងបានធ្វើបងស្រីបានធ្វើអំពើល្អនៅថ្ងៃនោះ